ចំពោះទី19ខណៈនោះលោកពីឡាតនាំយកព្រះយេស៊ូវទៅវាយនឹងរំពាត់ពួកទាហានក៏ក្រងភួងបន្លាបំពាក់លើព្រះសៀហើយយកអាវពណ៌ស្វាយមកបំពាក់ទ្រង់ទាំងទូលថាសូមថ្វាយបង្គំស្ដេចសាសយូដារួចគេទះទ្រង់លោកពីឡាតក៏ចេញទៅមានប្រសាសន៍នឹងគេម្ដងទៀតថាមើលចុះខ្ញុំនាំអ្នកនេះចេញមកឯអ្នករាល់គ្នាដើម្បីឲ្យអ្នករាល់គ្នាដឹងថាខ្ញុំមិនឃើញជាគាត់មានទោសយ៉ាងណាសោះដូច្នេះព្រះយេស៊ូវក៏យាងចេញទៅក្រៅទាំងពាក់ភួងបន្លានិងអាវពណ៌ស្វាយនោះរួចលោកពីឡាតមានប្រសាសន៍ទៅគេថាមើលចុះមនុស្សនេះហើយកាលពួកសង្គ្រាចនិងពួកអាជ្ញាបានឃើញទ្រង់នោះក៏ស្រែកឡើងថាឆ្កាងវាទៅលោកពីឡាតមានប្រសាសន៍ទៅគេថាត្រីឲ្យអ្នករាល់គ្នាយកគាត់ទៅឆ្កាងវិញត្បិតខ្ញុំមិនឃើញជាមានទោសអ្វីទេពួកសាសយូដាឆ្លើយថាយើងខ្ញុំមានក្រឹតវិន័យហើយតាមក្រឹតវិន័យនោះវាត្រូវស្លាប់ពីព្រោះវាបានតាំងខ្លួនឡើងជាព្រះរាជបុត្រានៃព្រះកាលលោកពីឡាតបានឮពាក្យនោះក៏ភ័យរឹតតែខ្លាំងឡើងលោកត្រឡប់ទៅក្នុងសាលាជំនុំទូលសួរព្រះយេស៊ូវថាតើអ្នកមកពីណាតែព្រះយេស៊ូវទ្រង់មិនឆ្លើយសោះដូច្នេះលោកពីឡាតសួរទ្រង់ថាតើអ្នកមិនឆ្លើយទេឬអីអ្នកមិនដឹងទេឬថាខ្ញុំមានអំណាចនឹងឆ្កាងអ្នកឬលែងអ្នកក៏បានព្រះយេស៊ូវមានបន្ទូលថាបើមិនបានប្រទានមកពីស្ថានលើនោះលោកឥតមានអំណាចលើខ្ញុំសោះហេតុនោះបានជាអ្នកដែលបញ្ជូនខ្ញុំមកលោកអ្នកនោះមានបាបធ្ងន់ជាងតាំងពីនោះមកលោកពីឡាតរកទំនងនឹងលែងទ្រង់ដែរតែពួកសាសយូដាស្រែកកងឡើងថាបើលោកលែងយ៉ាងនេះទៅនោះលោកមិនមែនជាទីស្រឡាញ់នឹងសេសាទេព្រោះអ្នកណាដែលតាំងខ្លួនធ្វើជាស្ដេចនោះក្បត់នឹងសេសាហើយកាលលោកពីឡាតបានឮពាក្យនោះក៏នាំព្រះយេស៊ូវចេញទៅឯកន្លែងហៅថាទីក្រាលថ្មដែលភាសាហេប្រឺហៅថាកាបាថារួចលោកអង្គុយនៅទីជំនុំជម្រះរីឯថ្ងៃនោះជាថ្ងៃរៀបចំបុណ្យរំលងប្រហែលជាថ្ងៃត្រង់ហើយលោកក៏មានប្រសាសន៍ទៅពួកសាសយូដាថាមើលនេះស្ដេចនៃអ្នករាល់គ្នាតែគេស្រែកឡើងថាយកវាចេញឲ្យឆ្កាងវាទៅលោកពីឡាតសួរគេថាតើឲ្យខ្ញុំឆ្កាងស្ដេចនៃអ្នករាល់គ្នាឬអីពួកសង្គ្រាចឆ្លើយថាយើងខ្ញុំមានស្ដេចតែសេសាទេដូច្នេះលោកក៏បញ្ជូនទ្រង់ទៅឲ្យគេឆ្កាងហើយគេនាំទ្រង់យកទៅព្រះយេស៊ូវទ្រង់យាងចេញទៅទាំងលីឈើឆ្កាងទៅដល់កន្លែងហៅថាភ្នំរលាកក្បាលដែលភាសាហេប្រឺហៅថាហ្គលកូថាគេក៏ឆ្កាងទ្រង់នៅទីនោះព្រមទាំងពីរនាក់ទៀតជាមួយនឹងទ្រង់ដែរម្នាក់ម្ខាងហើយព្រះយេស៊ូវនៅជាកណ្ដាលលោកពីឡាតធ្វើប្រកាសមួយបិទនៅលើឈើឆ្កាងមានសេចក្តីថានេះឈ្មោះយេស៊ូវជាអ្នកស្រុកណាសារ៉េតស្ដេចនៃសាសយូដាមានសាសយូដាជាច្រើនបានមើលប្រកាសនោះដបិតកន្លែងដែលគេឆ្កាងព្រះយេស៊ូវនោះនៅជិតទីក្រុងហើយប្រកាសនោះគេបានសរសេរជាភាសាហេប្រឺក្រិកនិងឡាតាំងដូច្នេះពួកសង្គ្រាចរបស់សាសយូដាគេជម្រាបដល់លោកពីឡាតថាសូមលោកកុំសរសេរថានេះជាស្ដេចនៃសាសយូដាឡើយសូមសរសេរតាមវានិយាយវិញថាខ្ញុំជាស្ដេចនៃសាសយូដាលោកពីឡាតឆ្លើយថាឯសេចក្តីដែលខ្ញុំបានសរសេរនោះបានសរសេរស្រេចទៅហើយឯពួកទាហានកាលបានឆ្កាងព្រះយេស៊ូវរួចហើយនោះគេយកព្រះផាផ្ទ្រង់ចែកជា4ចំណែកឲ្យម្នាក់បាន1ចំណែកក៏យកអាវវែងទ្រង់ដែរតែអាវនោះបានត្បែងពីលើជាសម្ពុតតែមួយគ្មានធ្នេសោះដូច្នេះគេនិយាយគ្នាថាកុំហែកអាវនេះឡើយចូលយើងចាប់ឆ្នោតវិញឲ្យបានដឹងជាអាវនេះនឹងទៅជារបស់រូបអ្នកណានោះដើម្បីឲ្យបានសម្រេចបទគម្ពីរថាគេបានយកសម្លៀកបំពាក់ទូលបង្គំចែកគ្នាឯអាវវែងរបស់ទូលបង្គំគេយកដោយចាប់ជាឆ្នោតពួកទាហានក៏ធ្វើដូច្នោះឯម្ដាយព្រះយេស៊ូវប្អូនស្រីម្ដាយទ្រង់ម៉ារីជាប្រពន្ធក្លូប៉ាស់និងម៉ារីជាអ្នកស្រុកម៉ាកដាឡាគេឈរនៅជិតឈើឆ្កាងទ្រង់
ព្រះយេស៊ូវក៏ឃើញម្ដាយទ្រង់និងសេះម្នាក់អ្នកទ្រង់ស្រឡាញ់កំពុងឈរនៅទីនោះរួចទ្រង់មានបន្ទូលទៅម្ដាយថាម្ដាយអើយនោះណកូនរបស់ម្ដាយរួចទ្រង់មានបន្ទូលទៅសេះនោះថានោះណម្ដាយអ្នកតាំងពីនោះមកសេះនោះក៏នាំយកគាត់ទៅនៅផ្ទះខ្លួនក្រោយនោះព្រះយេស៊ូវទ្រង់ជ្រាបថាការទាំងអស់បានសម្រេចហើយតែដើម្បីឲ្យបានសម្រេចតាមបទគម្ពីរនោះទ្រង់មានបន្ទូលថាខ្ញាំងស្រេកទឹកណាស់រីឯនៅទីនោះមានក្រឡាដាក់ទឹកខ្មេះពីងគេយកសារ៉ាយរំហួតជ្រលុកទឹកខ្មេះជោករួចចងភ្ជាប់នឹងមែកហ៊ីស៊ុបហុចទៅដល់ព្រះអូរទ្រង់កាលព្រះយេស៊ូវបានទទួលទឹកខ្មេះរួចក៏មានបន្ទូលថាការស្រេចហើយនោះទ្រង់ឱនព្រះសិរប្រគល់វិញ្ញាណទ្រង់ទៅពួកសាសយូដាក៏សូមលោកពីឡាតឲ្យបានបំបាក់ជើងពួកជាប់ឆ្កាងហើយយកចេញទៅដើម្បីកុំឲ្យខ្មោចនៅជាប់លើឈើឆ្កាងក្នុងថ្ងៃឈប់សម្រាកពីព្រោះជាថ្ងៃរៀបចំហើយឯថ្ងៃឈប់សម្រាកនោះជាថ្ងៃបុណ្យធំដូច្នេះពួកទាហានក៏មកបំបាក់ជើងម្នាក់រួចអ្នកមួយទៀតដែលជាប់ឆ្កាងជាមួយនឹងទ្រង់តែការគេមកដល់ព្រះយេស៊ូវក៏ឃើញថាទ្រង់សុគតផុតហើយបានជាគេមិនបំបាក់ព្រះបាទទ្រង់ទេប៉ុន្តែទាហានម្នាក់យកលំពាំងចាក់ត្រង់ចំហៀងទ្រង់នោះក៏ចេញឈាមនិងទឹកមកអ្នកដែលឃើញបានធ្វើបន្ទាល់ហើយសេចក្តីបន្ទាល់របស់អ្នកនោះក៏ពិតប្រាកដអ្នកនោះដឹងថាខ្លួននិយាយត្រូវដើម្បីឲ្យអ្នករាល់គ្នាបានជឿដំណើរការទាំងនោះបានកើតមកដើម្បីឲ្យបទគម្ពីរថាគ្មានឆ្អឹងណាមួយត្រូវបាក់សោះក៏មានបទមួយទៀតថាគេនឹងមើលព្រះអង្គដែលគេបានចាក់ក្រោយនោះមកយ៉ូសែបជាអ្នកស្រុកអារីម៉ាថេដែលជាសេះរបស់ព្រះយេស៊ូវដោយសម្ងាត់ព្រោះខ្លាចពួកយូដាលោកបានសូមដល់លោកពីឡាតឲ្យមានច្បាប់នឹងយកព្រះសពព្រះយេស៊ូវចុះមកលោកក៏បើកឲ្យដូច្នេះលោកមកយកព្រះសពព្រះយេស៊ូវទៅហើយលោកនីកូដែមដែលពីមុនបានទៅឯព្រះយេស៊ូវទាំងយប់ក៏មកដែរលោកយកជាលវៀងទេសឡាយនិងគ្រីស្នាបានប្រហែលជា100នាឡមកលោកទាំងពីរនោះក៏យកព្រះសពព្រះយេស៊ូវមករុំនឹងសម្ពុតទេសឯកជាមួយនឹងគ្រឿងក្រអមតែម្ល៉េះតាមទម្លាប់របស់សាសយូដាដែលគេធ្លាប់រៀបចំកប់ខ្មោចមានច្បារមួយនៅត្រង់កន្លែងដែលគេឆ្កាងទ្រង់ហើយក្នុងច្បារនោះមានភ្នោមួយថ្មីដែលមិនទាន់ដាក់ខ្មោចណានៅឡើយទេដូច្នេះលោកក៏បញ្ចុះព្រះសពព្រះយេស៊ូវនៅទីនោះពីព្រោះជាថ្ងៃរៀបចំបុណ្យរបស់សាសយូដាហើយភ្នោនោះក៏នៅជិតស្រាប់